មុខប្រើសម្រាប់គ្រប់ប្រភេទស្បែកវាគឺជា BB cream ដែលល្អបំផុតដែលខ្ញុំធ្លាប់មានវាក៏ជួយក្នុងការបំបត្តិនិងការពារការកាត់មុននិងធ្វើឲ្យមុខរបស់បងប្អូនភ្លឺរលោងបានភ្លាមបងប្អូនក៏អាចប្រើវាជំនួសក្រែមការពារកម្ដៅថ្ងៃក៏បានដែរអ្វីដែលបងប្អូននឹងត្រូវការដំបូងគេនោះគឺ BB cream សម្រាប់រូបមន្តនេះគឺខ្ញុំប្រើ BB cream ប៉េងប៉ោះ BB cream ប៉េងប៉ោះនេះជួយធ្វើឲ្យស្បែកសស្មើគ្នានិងធ្វើឲ្យស្បែកមុខភ្លឺរលោងហើយចុងក្រោយបងប្អូនត្រូវការសេរ៉ូមប្រទាលកន្ទុយក្រពើសេរ៉ូមនេះនឹងជួយគ្រប់គ្រងជាតិខ្លាញ់និងធ្វើឲ្យមុខសភ្លឺថ្លាបានភ្លាមជាដំបូងបងប្អូនត្រូវដាក់ BB cream មួយកញ្ចប់ប្រហែល3ស្លាបព្រាកាហ្វេនិងចុងក្រោយបងប្អូនត្រូវដាក់សេរ៉ូមប្រទាលកន្ទុយក្រពើ1ស្លាបព្រាកាហ្វេលាយឲ្យសព្វល្អBB cream របស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់បងប្អូនក៏អាចដាក់វានៅក្នុងខ្លងហើយរក្សាទុកប្រើប្រាស់បានយូររហូតដល់1 ទៅ 2 ខែតោះទៅមើលពីរបៀបប្រើទាំងអស់គ្នាជាដំបូងបងប្អូនត្រូវលាងមុខឲ្យបានស្អាតជាមុនសិនរួចហើយលាប BB cream នេះពេញផ្ទៃមុខជារៀងរាល់ព្រឹកនិងពេលល្ងាចបងប្អូននឹងទទួលបានមុខដែលសភ្លឺថ្លាភ្លឺរលោងភ្លាមជាមួយនឹងក្រែម BB នេះខ្ញុំប្រកាសថាបងប្អូននឹងមានស្បែកដែលម៉ត់និងសភ្លឺជាងមុនសូម្បីតែបងប្អូនលាងវាចេញហើយក៏ដោយសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនា